សួស្តីមើលរកគ្នាជួបជាមួយខ្ញុំទៅទៀតហើយអូអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំលើកយករឿង Troll Hunter វគ្គបន្តមកធ្វើការសម្ដែងសម្រាប់អ្នកទាំងអស់គ្នានិយាយទៅវគ្គនេះគឺគេហៅថាញាប់ញ័រអរ៉ាតែម្ដងពីព្រោះអីជីមរបស់យើងនេះគឺគាត់បានប្រើគេហៅថាវត្ថុវេទមន្តពិសេសក្នុងការស្វែងរកនិងការលួចដកយកជាជាតិចេញពីដៃរបស់ Stickler ចាំមើលថាតើវាមានរឿងអ្វីកើតឡើងទៀតក្នុងកំឡុងពេលនេះនិយាយទៅរឿងហ្នឹងគឺវគ្គហ្នឹងគឺដឹងតែមានរឿងច្រើនកើតឡើងតែម្ដងអញ្ចឹងយើងកុំឲ្យវែងឆ្ងាយយើងចូលបន្តសាច់រឿងរបស់យើងតែម្ដងអញ្ចឹងឥឡូវនេះផ្ដើមនៃរឿងគឺយើងមើលទៅកាន់អតីតកាលបន្តិចគឺតាក់ទងនឹងអេងក្រតតើមូលហេតុអ្វីបានជាអេងក្រតនឹងគាត់បានកើតឡើងគាត់មានវេទមន្តមានអីអញ្ចឹងណាតំបងនេះយើងឃើញថាអេងក្រតគាត់កំពុងតែចែវទូកហើយវាកើតឡើងក្នុងឆ្នាំ1297បន្ទាប់មកគាត់ក៏បានទៅរោងភ្នំមួយហើយរោងភ្នំនោះគឺមានគ្រូវេទមន្តដ៏អស្ចារ្យមួយទៀតផងដែរដែលនាងមានឈ្មោះថាមកាណានិយាយទៅមកាណាហើយនឹងមើលលីនឹងគឺគេហៅថាមានឥទ្ធិពលផាក់ផែលគ្នាបន្ទាប់មកអេងក្រតគាត់ក៏បានស្នើសុំថាមពលវេទមន្តនឹងពីមកាណាឬហើយមកាណានាងបកគោលឲ្យមែនប៉ុន្តែនាងបានធ្វើការដោះដូរប្រលឹងវិញ្ញាណរបស់អេងក្រតដោយនាងបានប្រមូលយកវិញ្ញាណរបស់អេងក្រតនឹងចូលមកក្នុងចិញ្ចៀនរបស់នាងបើនឹងអញ្ចឹងអាចិញ្ចៀននឹងគឺឥឡូវនេះកំពុងតែនៅក្នុងដៃរបស់ស៊ីក្លឺនោះឯងអញ្ចឹងអេងក្រតគាត់មកសុំជំនួយពីស្រីបីសាច់មេធ្មុំនេះគឺដោយសារតែឥឡូវនេះកានម៉ានឹងបានធ្វើការវាយប្រហារភូមិរបស់អេងក្រតនឹងធ្វើឲ្យវិជិជនរបស់គាត់នឹងស្លាប់យ៉ាងច្រើនតែម្ដងដូច្នេះហើយបានជាគាត់មកធ្វើការដោះដូរបែបនេះឥឡូវនេះយើងកាត់មកដល់ពេលបច្ចុប្បន្នរបស់យើងវិញយើងឃើញថាជីមរបស់យើងបានធ្វើដំណើរមកកាន់កន្លែងអាត្រុលបីសាច់ដ៏សែនធំនឹងហើយហើយបន្ទាប់មកជីមរបស់យើងគាត់បានមកនិយាយថាជាខ្ញុំត្រូវការខែរ៉ូសេកហើយគាត់នឹងមកតាមម្នាក់ឯងជីមរបស់យើងរួចហើយអាប៉ែស្អីគេនឹងគាត់មានអារម្មណ៍ថាល្អសើចឯក៏ជីមរបស់យើងមកតាមម្នាក់ឯងអញ្ចឹងបន្ទាប់មកជីមរបស់យើងក៏បានធ្វើការសួរសំណួរប្រេងវាសនាអីអញ្ចឹងផ្សេងៗទៀតប៉ុន្តែអាប៉ែនេះឆ្លើយខុសរួចហើយជីមរបស់យើងគាត់ក៏បាននិយាយថាចាប់ផ្ដើមប្រតិបត្តិការគ្នាគ្នារបស់យើងនិយាយលើកទី1អត់ព្រមមានណាធ្វើឲ្យដល់លើកទី2បាទឥឡូវគ្នាយើងចាប់ផ្ដើមប្រតិបត្តិការអញ្ចឹងមិនគ្នាគ្នាផ្សេងៗនឹងបាទចេញតាមពីអផតឆលរបស់ឃ្លៀដែលនេះបង្កើតនឹងហើយក៏បានធ្វើការវាយប្រហារគ្នាជាមួយនឹងគ្នាគ្នាត្រុលផ្សេងទៀតអញ្ចឹងទៅបន្ទាប់ពីនោះគ្នាគ្នារបស់ជីមក៏បាននាំគ្នាចូលទៅក្នុងក្រពះរបស់កាថូម្ដងទៀតបន្ទាប់ពីនោះពួកគេទាំងអស់គ្នាបានប្រញាប់ប្រញាល់ក្នុងការស្វែងរកខៃរ៉ូសិកនឹងសម្រាប់ធ្លុះទីហៅមិនដឹងម៉េចនេះធ្វើការដកចិញ្ចៀនដកអីរបស់ស៊ីក្លឺអញ្ចឹងយើងមិនដឹងថាវាប្រើមកទេរួចហើយពួកគេនឹងក៏បានរកឃើញបន្ទាប់មកដល់វេនរបស់ធូប៊ីរបស់យើងមកគាត់បោះអាស្អីគេប្រហែលជាបាក់ខុននឹងទៀតហើយបោះចូលទៅក្នុងក្រពះរបស់កាថូអញ្ចឹងទៅធ្វើឲ្យក្រពះកាថូចាប់ផ្ដើមបញ្ចេញភ្នំភ្លើងមកទៀតហើយរួចហើយពួកគេក៏បានរត់ចាកចេញពីទីនោះបាត់ទៅពេលដែលពួកគេបានខៃរ៉ូសិកត្រឡប់មកកាន់កន្លែងទឹកដី Troll Market របស់ពួកគេវិញ Blinky របស់យើងគាត់ក៏បានធ្វើការសាកល្បងប្រើប្រាស់អញ្ចឹងគ្រាន់តែគាត់ចុចវាមួយប៊ូតុងនឹងស្រាប់តែភ្លាមនោះ Blinky នឹងបានតង្គុយយ៉ាងខ្ពស់នៅខាងក្រោយពួកគេឆ្ងល់មែនទែនចុះ Blinky ទៅកន្លែងនឹងពីងកាំងដល់ពេល Blinky ចុចមកកន្លែងទៀត Blinky បានអាចធ្វើឲ្យពួកគេទាំងអស់គ្នានឹងដាក់សភោពេញដៃពេញក្បាលពេញជើងពួកគេនឹងទាំងអស់តែម្ដងបន្ទាប់មក Blinky គាត់យល់ថារបៀបនៃការប្រើប្រាស់ខៃរ៉ូសិកនឹងហើយអញ្ចឹងមានន័យថាកាលណាយើងចុចប៊ូតុងរបស់ខៃរ៉ូសិកនឹងមួយទៅគឺមនុស្សយើងអាចគ្រប់គ្រងពេលវេលាបានបើន័យថាពេលវេលាមិនអាចប៉ះពាល់យើងបានឡើយប៉ុន្តែយើងអាចគ្រប់គ្រងវាអញ្ចឹងមានន័យថាយើងមានពេល48នាទីជាងសម្រាប់ធ្វើសកម្មភាពអីដែលយើងចង់ធ្វើក៏បានដែរប៉ុន្តែមនុស្សដទៃគឺគាត់អាចដឹងថាយើងកំពុងធ្វើអីនោះទេបន្ទាប់ពីនោះ Blinky របស់យើងគាត់ក៏បានអានការណែនាំពេលដែលគាត់អានទៅហួសចិត្តអ្នកទាំងអស់គ្នានិយាយទៅអាខៃរ៉ូសិកនឹងយើងប្រើបានតែ3ដងប៉ុណ្ណោះប៉ុន្តែ Blinky គាត់ច្រឡំប្រើអស់2ដងបាត់ទៅហើយបន្ទាប់មកគ្នាគ្នារបស់ពួកគេនិយាយថាចប់ហើយមានតែ3ទេប្រើអស់2បាត់ហើយនឹងធ្វើម៉េចទៅបន្ទាប់មក Blinky ក៏បាននិយាយថាហេហេខ្ញុំច្រឡំប្រើព្រោះឯងមិញភ្លេចអានការណែនាំអញ្ចឹងណាប៉ុន្តែជីមឯងត្រូវចាំជីមឯងនៅសល់តែមួយឱកាសទៀតទេដូច្នេះប្រើវាឲ្យបានត្រឹមត្រូវបន្ទាប់ពីនោះជីមរបស់យើងពេលត្រឡប់មកដល់ផ្ទះវិញនឹងគាត់ក៏បានមើលមេរៀនយ៉ាងយកចូលតែម្ដងព្រោះឯងថ្ងៃស្អែកគាត់ត្រូវប្រឡងហ៎លុះព្រឹកឡើងគាត់ក៏បានដេកជ្រុលហើយពេលគាត់ចូលមកដល់កន្លែងប្រឡងអញ្ចឹងទៅគ្រាន់តែគ្រូកាន់បិទសរសេរគ្រូក៏និយាយថាដល់ម៉ោងហើយអូអញ្ចឹងជីមរបស់យើងធ្លាក់មួយមុខបាត់ហើយដោយសារតែមើលមេរៀនយកចូលពេកបន្ទាប់មកចេញពីប្រឡងរួចជីមរបស់យើងក៏ថាមានសម្ពាធតែម្ដងគាត់អើយនៅសល់តែអាស្អីខៃរុស្សិកសល់តែមួយសម្រាប់ប្រើប្រាស់ហើយម៉ោងដែលគាត់ប្រឡងនោះគឺគាត់នឹងធ្លាក់ទៀតព្រមនោះផងដែរសាប់តែមាន Troll ស្រីម្នាក់នឹងបានទេមកសុំជំនួយរបស់ជីមយើងថាឥឡូវនេះមាននោមពេញនៅក្នុងកន្លែងគេហៅថា Troll Market ទាំងអស់នាងចាប់យ៉ាងណាក៏ចាប់មិនបានដែរព្រមនោះអ្នកនៅជុំវិញជីមមានអ្នកទេទូរស័ព្ទមានអ្នកនេះនិយាយអ្នកនោះនិយាយ Steel ក៏និយាយ Clear ក៏និយាយ Toby ក៏និយាយហើយធ្វើឲ្យជីមរបស់យើងគាត់មានការមួម៉ៅតែម្ដងហើយទៅវិញក៏ថ្ងៃនេះមានការងារច្រើនម្ល៉េះក្នុងកំឡុងពេលនោះផងដែរ Blinky ក៏បានមកជួបជាមួយនឹងម្ដាយរបស់ជីមហើយគាត់អង្គុយនិយាយគ្នាតទៅរឿងជីមសុកសុកសាប់តែភ្នែករបស់គាត់នឹងចាប់ផ្ដើមចេញមកមកគ្រាប់អញ្ចឹងបានន័យថាវេទមន្តនៅក្នុងកាតូនេះវាចាប់ផ្ដើមរលាយហើយដូច្នេះបន្តិចទៀត Blinky របស់យើងនឹងប្រែខ្លាចទៅជា Troll វិញហើយអញ្ចឹងយើងឃើញថាកំពុងតែនិយាយផងអីផងនឹងចេញដៃចេញជើងចេញអីពេញនោះទាំងអស់តែម្ដងធ្វើឲ្យ Blinky គាត់មានការពិបាកមែនទែនរួចហើយមុខរបស់គាត់ក៏បានប្រែទៅជា Troll ដូច្នេះគាត់ក៏បានប្រញាប់ប្រញាល់នឹងគេចេញពីម្ដាយរបស់ជីមប្រាប់ថាគាត់នឹងឈឺពោះខ្លាំងណាស់គាត់ចូលទៅបន្ទប់ទឹកហើយគ្រាន់តែពេលចូលទៅក្នុងបន្ទប់ភ្លាម Blinky របស់យើងក៏បានប្រែខ្លាចទៅជា Troll មែនទែនតែម្ដងបន្ទាប់មក Blinky ក៏បានធ្វើការតាក់ទងទៅកាន់ជីមហើយប្រាប់ជីមថាឥឡូវនេះជីមើចប់ហើយខ្ញុំប្រែខ្លាចទៅជា Troll វិញហើយខ្ញុំកំពុងតែជួបជាមួយនឹងម្ដាយរបស់ឯងឥឡូវនេះម្ដាយរបស់ឯងកំពុងតែមកគោះទ្វារបើកឲ្យខ្ញុំបើកអីចឹងណាបន្ទាប់មក Clear របស់យើងនេះក៏បានប្រញាប់ប្រញាល់ក្នុងការរត់ទៅយកដំបងឆ្លងទីតាំងរបស់នាងបន្ទាប់មកនាងនឹងវិសត្រូវឡានបុករីឯម្ដាយរបស់ជីមនឹងបែរជាបើកទ្វារមកឃើញថាឥឡូវនេះ Blinky បានប្រែខ្លាចទៅជា Troll បាត់ទៅហើយដូច្នេះជីមរបស់យើងក៏បានសម្រេចចិត្តក្នុ
ងការប្រើប្រាស់ខៃរូស៊ីកនេះដើម្បីបញ្ចប់សកម្មភាពទាំងអស់នេះតែម្ដងបន្តមកគ្រាន់តែជាមកយើងចុចចឹងទៅយើងឃើញថាមនុស្សគ្រប់គ្នាចាប់ផ្ដើមនៅនឹងទេតែម្ដងមានតែមានសកម្មភាពវិញសូម្បីតែចាប់កំពុងតែហោះនឹងក៏នៅកាំងស្នេញនឹងដែរគាត់ក៏បានធ្វើការជួយឃ្លៀងចេញពីមុខឡានចឹងឲ្យយកមកដាក់នៅលើស្មៅបន្តពីនោះជីមមកយើងគាត់បានជិះម៉ូតូចូលទៅក្នុងសាលាដើម្បីរកស្ទីឃ្លើដើម្បីដកចិញ្ចៀនមកអញ្ចឹងណាតែពេលចូលទៅដល់ក្នុងសាលាគាត់ក៏បានឃើញថាស្ទីវកំពុងធ្វើបាបគេអញ្ចឹងជីមក៏គាត់នឹងបានរៀបចំកម្រងកំ pleng កំ pleng អញ្ចឹងធ្វើឲ្យពួកគេនឹងវាយគូតគ្នាវាយមុខគ្នាតែកំ pleng គ្នាអញ្ចឹងទៅបន្តពីនោះជីមរបស់យើងគាត់ក៏បានប្រញាប់ប្រញាល់មករកស្ទីឃ្លើតែពេលដែលចូលមកនោះអត់ឃើញស្ទីឃ្លើនៅក្នុងបន្ទប់នេះទេប៉ុន្តែពេលដែលបើមើល schedule ទៅដឹងថាស្ទីឃ្លើរបស់យើងនឹងទៅមន្ទីរពេទ្យវិញបន្តមកជីមក៏បានប្រញាប់ប្រញាល់ចេញពីទីនោះប៉ុន្តែពេលតែចេញមកទីនោះជីមក៏បានឆ្លៀតចូលទៅក្នុងបន្ទប់គ្រូកែបន្ទុកតាក់តងជីមប្រឡងពុកមិញហ៎ព្រោះជីមអត់បានធ្វើអីហ៎ជីមក៏បានឆ្លៀតសរសេរក្រដាសស្ទេអីបំពេញឈ្មោះបំពេញពាក្យបំពេញអីចឹងទៅដើម្បីឲ្យបានបន្ទុកពេញចេះមានបន្តពីនោះជីមរបស់យើងគាត់ក៏បានទៅជួយប្លីងគីអញ្ចឹងគាត់ក៏បានយកម្ដាយរបស់ខ្លួនឯងនឹងមកដាក់ក្នុងអង្គុយស្តុកកាហ្វេធម្មតាវិញបន្ទាប់មកជីមនឹងបានចងប្លីងគីរុំជាមួយនឹងកំណាត់នឹងយកមកដាក់នៅក្នុង Troll Market បន្តពីនោះជីមរបស់យើងគាត់ក៏បានឆ្លៀតចាប់សัตว์នោមទាំងអស់ដាក់ចូលទៅក្នុងស្បាវរួចហើយបេសកកម្មក្រោយគេរបស់ជីមយើងនឹងគឺទៅយកចិញ្ចៀនពីស្ទីឃ្លើបាដែលកំពុងតែដេកធ្វើថ្មីនៅក្នុងមន្ទីរពេទ្យថ្មីនោះឯងអញ្ចឹងបន្តពីយកចិញ្ចៀនរួចគឺជីមរបស់យើងគាត់នៅសល់ពេល9នាទីទៀតអញ្ចឹងគាត់ក៏បានសាកគិតថាគួរតែពាក់ចិញ្ចៀននឹងដើម្បីគ្រប់គ្រងអេងការ៉តឬមួយក៏យ៉ាងណាពេលដែលជីមរបស់យើងគាត់សាកពាក់បន្តិចគាត់ក៏បានប្រទះឃើញថាអេងការ៉តនឹងកំពុងតែនៅក្នុងក្រោមដីនឹងហើយកំពុងតែកាន់ Killer Stone ពណ៌បៃតងបន្ទាប់មកជីមរបស់យើងគាត់ក៏បានសម្រេចចិត្តក្នុងការទៅដណ្ដើមយក Killer Stone នោះត្រឡប់មកវិញព្រោះហើយជីមរបស់យើងជីមម៉ូតូយ៉ាងវែងឆ្ងាយតែម្ដងហើយក៏បានប្រទះឃើញថាអេងការ៉តកំពុងតែអង្គុយកាន់ Killer Stone នឹងជីមក៏បានចុះម៉ូតូមកមួយមួយអត់គិតបញ្ញាបញ្ញាទេបាទនិយាយទៅមួយមួយចឹងហើយបានព្យាយាមដកយក Killer Stone ចេញពីដៃរបស់អេងការ៉តបន្ទាប់ពីជីមរបស់យើងបានដកយក Killer Stone នឹងរួចភ្លាមភ្លាមនោះផងដែរវាក៏ដល់ពេលកំណត់ដែរអាខៃរ៉ូសិកនេះវាដល់ពេលកំណត់វាអញ្ចឹងហ៎បន្ទាប់មក Clear នេះក៏បានស្រែកដូចជាឡានបំងបុកនាងរីឯក្រុមបោះស្ទីលនោះតែក៏ភ្លៀងគ្នាពេញនឹងចឹងទៅរីឯលោកគ្រូក៏បានកែកដាស់របស់ជីមមេឆ្ងល់ចុះជីមធ្វើបានច្រើនណាស់ចំណែកឯម្ដាយរបស់ជីមវិញមកគាត់នឹងស្រែកដូចជាឃើញបិសាចឹងទៅពេលស្រែកមកចុះចុះបាត់លោក Blinky ទៅណាបាត់ហើយចំណែក Blinky ភ្ញាក់ឡើងនៅ Troll Market ជួបជាមួយនឹងអចឹងទៅពួកគេក៏បានសប្បាយចិត្តអោគ្នាចឹងទៅរីឯសัตว์នោមក៏ត្រូវបានចាប់ទាំងអស់ដូចគ្នាហើយ Angerot ក៏បានមានសកម្មភាពឡើងដូចគ្នាដែរបន្តមក Angerot ខឹងមែនទែនព្រោះអីជីមរបស់យើងមានគម្រោងក្នុងការគ្រប់គ្រង Angerot ចឹងណា Angerot ក៏បានធ្វើការវាប្រហារចឹងទៅជីមក៏បានជួសចិញ្ចៀនរួចហើយជីមក៏បានប្រែក្លាចឹងទៅ Angerot ក៏បានដកដាស់របស់ជីមវាយគ្នាចុះវាយគ្នាឡើងនឹង Angerot ច្រឡំវាយចំអាចិញ្ចៀនរបស់ខ្លួនឯងនឹងធ្វើឲ្យពលឹងនៅក្នុងចិញ្ចៀនរបស់ Angerot នឹងរលាយបាត់ទាំងអស់តែម្ដងដូច្នេះ Angerot បន្តពីចិញ្ចៀនរបស់ខ្លួនរលាយពលឹងបែបនេះគឺគ្មាននរណាអាចគ្រប់គ្រងគាត់បាននោះទេប៉ុន្តែគាត់នឹងមានការខឹងសម្បាមែនទែនហើយក៏បានធ្វើតាដេញវាយប្រហារជីមរបស់យើងដូចជាចង់ស៊ីសាច់អញ្ចឹងជីមក៏បានប្រញាប់ប្រញាល់ជីមម៉ូតូរត់យ៉ាងលឿនដូចគ្នាបន្តមកជីចុះជីឡើងជីមរបស់យើងក៏បានដួលម៉ូតូហើយជីមក៏បានព្យាយាមរត់ចូលតាមអាប្រឡោះដែកនឹងតែចូលមិនក៏ចូលអត់រួចដែរអេងក៏រត់នឹងដេញចិត្តដល់ហើយអូយមកគឺដឹងតែស៊ីក្បាលទៅរួចហើយមើលទៅដូច្នេះជីមរបស់យើងក៏បានព្យាយាមដោះអាអាមីឡេតចេញពីអារបស់គាត់ចឹងទៅធ្វើឲ្យគាត់នឹងអាចចូលទៅក្នុងប្រឡោះដែកនឹងបានចំណែកអេងក៏រត់នឹងមានការខំមួម៉ៅមែនទែនតែម្ដងមិនអាចសម្លាប់ជីមរបស់យើងបានហ៎បន្តមកពេលដែលពួកគេមកកាន់ Troll Market ជួបប្រជុំគ្នានឹង Blinky ក៏បាននិយាយថាកាលណាជីជីនឹងត្រូវបានបំផ្លាញដូច្នេះគ្មាននរណាអាចគ្រប់គ្រងអេងក៏រត់បាននោះទេអញ្ចឹងយើងមិនអាចដឹងទេថាអេងក៏រត់នឹងធ្វើអ្វីបន្តតែប៉ែអង្ដឹងតែសាហាវហើយមើលទៅបន្តពីនោះ Stickler របស់យើងបានបន្តពីចេញពីមន្ទីរពេទ្យថ្មីគាត់ចូលទៅក្នុងឡានគាត់ក៏បានប្រទះឃើញថាចំបាត់ចិញ្ចៀនបន្តមកយើងក៏បានឃើញថាអេងក៏រត់គឺកំពុងតែតាមពីក្រោយដេញតាមវាប្រហា Stickler របស់យើងហើយ Stickler គាត់ភ័យមែនទែនគាត់ក៏បានជិះឡានរត់ដូច្នេះអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាបើកាលណាអេងក៏រត់ធ្វើអ្វីឲ្យប៉ះពាល់ដល់ Stickler នោះម្ដាយរបស់ជីមក៏មានបញ្ហាដែរដូច្នេះនៅវគ្គក្រោយអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាតើអេងក៏រត់របស់យើងគាត់នឹងធ្វើរឿងសាហាវពេកផ្សាយអ្វីខ្លះទៅលើ Stickler ព្រោះ Stickler នឹងគ្រប់គ្រងគាត់មកយូរហើយដូច្នេះបើចង់ដឹងយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានជាមួយខ្ញុំនៅវគ្គក្រោយទាំងអស់គ្នាដូច្នេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កំណត់ភ្លឹបផងដើម្បីទទួលបានវីដេអូផ្លែតៗៗដូច្នេះខ្ញុំរិតសូមអរគុណសូមជម្រាបលា